បាទលោកអ្នកនាងជាទីមេត្រីការរំលោភកម្មសិទ្ធិបញ្ញាត្រូវបានគេមើលឃើញថាជាបញ្ហាធំមួយនៅក្នុងប្រទេសកម្ពុជាបញ្ហានេះត្រូវបានអ្នកជំនាញខាងកម្មសិទ្ធិបញ្ញានិងផលិតករយល់ឃើញថាបានធ្វើឲ្យប៉ះពាល់ដល់វិស័យជាច្រើននៅក្នុងសង្គមកម្ពុជារួមមានវិស័យវប្បធម៌និងសេដ្ឋកិច្ចសូមទស្សនាសេចក្តីរាយការណ៍របស់លោកលេងម៉ាលីជុំវិញព័ត៌មាននេះក្រុមអ្នកនិពន្ធអ្នកផលិតភាពយន្តចម្រៀងបទភ្លេងគំនូរសិល្បៈនិងផលិតផលផ្សេងផ្សេងនៅកម្ពុជាថ្លែងក្នុងកិច្ចពិភាក្សាមួយនៅថ្ងៃទី30វិច្ឆិកាថាការមិនមានការការពារកម្មសិទ្ធិបញ្ញាធ្វើឲ្យពួកគេបាក់ទឹកចិត្តនិងផលិតកម្មធ្លាក់ចុះផលិតករភាពយន្តចម្រៀងនិងបទភ្លេងមួយរូបថាការការពារកម្មសិទ្ធិបញ្ញាពិតជាមានសារៈសំខាន់ខ្លាំងដើម្បីលើកទឹកចិត្តដល់អ្នកផលិតឲ្យខិតខំស្រាវជ្រាវបង្កើតស្នាដៃថ្មីៗទៀតលោកបន្តថាការមិនបានការពារកម្មសិទ្ធិបញ្ញានៅកម្ពុជាកាលពី10ឆ្នាំមុននេះបានធ្វើឲ្យក្រុមផលិតភាពយន្តខ្មែរអស់ទឹកចិត្តនិងឈប់ផលិតកុនព្រោះតែមានការលួចថតចម្លងរោងភាពយន្តជាច្រើនបានដូរទៅជាកន្លែងខារ៉ាអូខេឬម៉ាសាប៉ុន្តែក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះមានរោងភាពយន្តមួយចំនួនបើកឡើងវិញដែលធ្វើឲ្យក្រុមផលិតភាពយន្តខ្មែរមានទឹកចិត្តផលិតកុនទៀតហើយកុនខ្លះត្រូវបានគេយកទៅបញ្ចាំងនៅប្រទេសក្រៅផងលោកអំពីវនីវឲ្យពលរដ្ឋកម្ពុជាចូលរួមការពារកម្មសិទ្ធិបញ្ញាទាំងអស់គ្នាពិសេសឥឡូវយើងមានកុនមួយចំនួនហើយអ្នកដឹកនាំកុនមួយចំនួនដែលគាត់ចាប់បានល្បីទូទាំងពិភពលោកបាទហើយនេះជាមួយដែលយើងគួរទាំងអស់គ្នាជួយយើងជាប្រជាជនខ្មែរនេះយើងគួរសប្បាយមោទនភាពហើយសប្បាយចិត្តដែរដោយសាររាល់ថ្ងៃនេះយើងមានអ្នកតំណាងប្រទេសយើងដែលគាត់រាល់ថ្ងៃនេះប្រចាំកុនខ្មែរនៅប្រទេសគេខ្ញុំគិតថាកម្មសិទ្ធិបញ្ញានេះវាជាមួយដែលសំខាន់មែនទែនហើយអញ្ចឹងថាអ្នកគ្នាគួរចូលរួមក្នុងការការពារកម្មសិទ្ធិបញ្ញានឹងមន្ត្រីអនុព័ន្ធសហរដ្ឋអាមេរិកទទួលបន្ទុកផ្នែកកម្មសិទ្ធិបញ្ញាប្រចាំតំបន់អាស៊ីអាគ្នេយ៍លោក Peter Fowler មានប្រសាសន៍ថាក្នុងនាមលោកជាអ្នកច្បាប់ម្នាក់លោកតែងចាប់អារម្មណ៍ចំពោះបទពិសោធន៍របស់ផលិតករឆ្នៃប្រឌិតដែលគេបានឆ្លងកាត់ថាតើគេបង្កើតឡើងដោយរបៀបណាតើគេធ្វើចំនួនដូចម្តេចហើយតើគេបញ្ចូលច្បាប់កម្មសិទ្ធិបញ្ញាដូចម្តេចលោកថាប្រទេសនីមួយៗត្រូវតែមានច្បាប់ដើម្បីការពារអ្វីដែលបានបង្កើតឡើងទាំងនោះអនុប្រធាននាយកដ្ឋាននៃនាយកដ្ឋានកម្មសិទ្ធិបញ្ញាក្រសួងពាណិជ្ជកម្មមានប្រសាសន៍ថាការបង្កើតឲ្យមានប្រព័ន្ធកម្មសិទ្ធិបញ្ញាពិតជាមានការចាំបាច់ដែលអាចធានាឲ្យសិល្បករនិងភាគីពាក់ព័ន្ធដទៃទៀតទទួលបាននូវការលើកទឹកចិត្តអំពីស្នាដៃរបស់ខ្លួនកម្ពុជាបានអនុម័តនូវច្បាប់ស្តីពីសិទ្ធិអ្នកនិពន្ធនិងសិទ្ធិប្រហាក់ប្រហែលក្នុងឆ្នាំ2003ដើម្បីផ្តល់កិច្ចការពារសម្រាប់អ្នកនិពន្ធអ្នកសម្ដែងផលិតករនិងអង្គភាពគ្រប់គ្រងស្នាដៃរបស់ខ្លួនទាក់ទងនឹងមាតិកាឌីជីថលនិងការប្រើប្រាស់ស្នាដៃទាំងនោះលើប្រព័ន្ធអ៊ីនធឺណិតរាជរដ្ឋាភិបាលកម្ពុជាបានចាត់ទុកវិស័យកម្មសិទ្ធិបញ្ញាជាវិស័យចម្បងក្នុងចំណោមវិស័យសំខាន់ដទៃទៀត Huge exposure to the experience of what លោក Peter Fowler ថ្លែងថាកម្ពុជាគួរតែគិតគូរឲ្យបានខ្លាំងអំពីការការពារកម្មសិទ្ធិបញ្ញាព្រោះប្រទេសនីមួយៗពឹងផ្អែកលើសេដ្ឋកិច្ចហើយសេដ្ឋកិច្ចកម្ពុជាពឹងផ្អែកជាចម្បងលើការនាំចេញសម្លៀកបំពាក់លោកថាឧស្សាហកម្មសម្លៀកបំពាក់តែងតែរត់ទៅរកកន្លែងណាដែលមានលក្ខខណ្ឌវិនិយោគអំណោយផលរួមទាំងតម្លៃពលកម្មថោកដូចជានៅប្រទេសបង់ក្លាដេសជាដើមដូច្នេះកម្ពុជាត្រូវតែមានច្បាប់ល្អហើយអនុវត្តបានត្រឹមត្រូវដើម្បីការពារកម្មសិទ្ធិបញ្ញាការការពារកម្មសិទ្ធិបញ្ញាមិនត្រឹមតែនាំឲ្យមានគំនិតច្នៃប្រឌិតនិងការបង្កើតថ្មីថ្មីប៉ុណ្ណោះទេគឺនាំឲ្យមានការបង្កើតការងារសម្រាប់ពលរដ្ឋដែរខ្ញុំបាទលេងម៉ាលីអាស៊ីសេរីភ្នំពេញ